នេះអាចមកជួបជាមួយនឹងម្ដៅដើមមួយនេះម្ដងមើលមិនដែរអេម្នាក់អរគ្នាដែលសាច់គ្រឿងមួយនេះគឺបងស្រីគាត់ធ្លាប់ចែករំលែកខ្ញុំតែពេលហ្នឹងគឺក្នុងកន្លងឆ្នាំ2019ប្រភេទផ្ទះបងអូនស្រីគាត់ថាពេលហ្នឹងផ្ទះគាត់ហ្នឹងគឺនៅក្នុងពេលវេលាដែលអត់ក្រដែរទេនៅក្នុងលំបាកឡើយរបៀបថាផ្ទះហ្នឹងគឺរបៀបអានីបឈើអានីបទូទូចឹងណាហើយតពក់តប៉ាំងអាស័យទេហ្នឹងហើយតពក់តពប៉ាំងអាស័យចឹងណាហើយនៅថ្ងៃកើតហេតុហ្នឹងបងអូនគាត់ទៅតែអាយុ7ខែហ្នឹងគឺម្ដាយគាត់ហ្នឹងបានដាក់យល់នៅក្នុងងរបៀបថាដាក់ឲ្យគេនៅក្នុងងអញ្ចឹងណានៅលើផ្ទះហើយយាយគាត់ហ្នឹងគឺលក់ចាប់ព្រួយតិចតួចនៅមុខផ្ទះចឹងទៅហើយម្ដាយគាត់ក៏ទៅមួយទឹកហើយគាត់ហ្នឹងគឺបោកកៅអៅនៅខាងក្រោយផ្ទះហ្នឹងហ្នឹងហើយដល់ពេលដែលគាត់ពងបោកកៅអៅរបៀបថាគាត់ហ្នឹងលឺសំឡេងប្អូនគាត់ហ្នឹងយំនៅក្នុងហ្មងយំឡើងគាំងបាត់មាត់បាត់កហ្មងសម្បែកយំខ្លាំងហើយគាត់ហ្នឹងក៏រត់មកមើលប្អូនគាត់ របៀបថាមិនយំងាងាឲ្យបាត់អេអេចឹងណាហ្នឹងហើយដល់ពេលអញ្ចឹងយំខ្លាំងពេកប្អូនហ្នឹងក៏គាត់ឈប់បោកកៅអៅរត់មកមើលប្អូនគាត់ពេលដែលគាត់មកដល់អ្នកទាំងអស់គ្នាដឹងថាគាត់ជួបជាមួយនឹងអីអត់ខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាបន្តិចជាមួយនឹងប្រភេទផ្ទះយើងនៅតាមរបៀបនៅតាមខេត្តហ្នឹងខ្ញុំនិយាយនៅតែរបៀបគាត់មានអាណងខ្ញុំនៅតែខ្លាចអាណងផ្ទះដោយសារតែមកពីយើងអាសាយើងខ្មោចហ្នឹងតឹងឬមួយក៏ខ្មោចបុរាណបុរាណជួយអង្គុយនៅលើអាណងផ្ទះអារបៀបផ្ទះគាត់ហ្នឹងគឺមានអាណងធ្នឹមផ្ទះហ្នឹងអញ្ចឹងណាគាត់ឃើញជាមួយនឹងមនុស្សស្រីអង្គុយនៅលើធ្នឹមផ្ទះហ្នឹងហ្មងហើយអត់ឃើញមុខទេតែតម្លាក់សក់ធ្លាក់ចុះមកលំវើណានៃហ្មងអូគឺស្វល់គាត់ឃើញអញ្ចឹងហើយបន្ទាប់មកគាត់ក៏របៀបគឺឡើងកាំងហ្មងក្មេងគាត់កាំងហើយតបមកគាត់ស្រែកយកស្រែកយកហ្មងស្រែករត់ទៅស្ទុះទៅបីប្អូនហើយស្រែកយំទៀតគាត់ស្រែកយំឡើងម្ដាយគាត់ហ្នឹងរត់មកហើយបន្ទាប់មកម្ដាយគាត់ហ្នឹងក៏ប្រាប់គាត់ថាកាត់ឲ្យកាត់ឲ្យអីចឹងណាចេញពីមុខទឹកមកអញ្ចឹងគាត់ក៏ឆ្អល់ទៅលើនងចុះអញ្ចឹងណាហើយពេលដែលម្ដាយគាត់កលេចទៅគឺអត់ឃើញអីទេហើយអត់មែនទេរបៀបថាគាត់ដឹងថាម្ដាយគាត់ឃើញឬក៏អត់ទេប៉ុន្តែគាត់កលេចទៅម្ដងទៀតគឺអត់ឃើញប៉ុន្តែម្ដាយគាត់ហ្នឹងក៏គាត់និយាយថាមិនអីមិនអីទេរបៀបអញ្ចឹងទៅហើយគាត់ក៏លើកបីប្អូនគាត់ហ្នឹងលើកបីប្អូនគាត់ហ្នឹងប៉ហ្នឹងហើយលើកស្ទុះបីកូនគាត់ហ្នឹងលើកមកប៉អញ្ចឹងណាហើយគាត់ថាពេលហ្នឹងគឺសពលប្រហើយគាត់ថាពេលហ្នឹងហ្នឹងគាត់អត់ដឹងថាម្ដាយគាត់បានមើលឃើញឬក៏អត់ទេប៉ុន្តែព្រាយដែលជាម្ដាយដើមហ្នឹងមកកញ្ឆក់អារបៀបកញ្ឆក់កូនមកឡើងកញ្ឆក់ទាញមកអញ្ចឹងហ្មងឡើងប្អូនគាត់ហ្នឹងធ្លាក់ពីលើដៃម្ដាយគាត់ហ្នឹងប៊ិចអារបៀបខ្លួនវាប៊ិចធ្លាយទៅក្រោមអានោះផ្ទះហ្នឹងហ្មងរបៀបអញ្ចឹងណាហើយគុំតែគាត់របៀបថាធ្លាក់ទៅអញ្ចឹងគាត់កញ្ឆក់ចាក់កូនចាប់ជើងកូនបានមកវិញអញ្ចឹងណាហើយក៏កូនប្អូនហ្នឹងយំឡើងគាំងហ្មងយំហត់ខ្លាំងជាងមុនទៀតឡើងលឺសំឡេងហ្នឹងដល់យាយរបស់គាត់ដែលនៅមុខផ្ទះហ្នឹងហត់ស្ទុះមកមើលឡើងឡើងលើផ្ទះមកមើលអញ្ចឹងកាត់អីកាត់អីអញ្ចឹងទៅប្រហែលជាលោកយាយគាត់គឺមើលឃើញជាមួយនឹងព្រឹត្តិការណ៍ទាំងអស់ហ្នឹងហើយគាត់អត់មាត់ទេគាត់ក៏ឆក់ចៅគាត់ហ្នឹងមកបីមកអញ្ចឹងណាហើយគាត់បីលាក់លាក់លួងចៅគាត់អញ្ចឹងគាត់ស្រែកជេរយកហ្មងយាយយាយចាស់ចាស់គាត់ដឹងហ្មងគាត់ស្រែកជេរបចោយកហ្មងយ៉ាលាយមីងហែងអីអីណាថ្ងៃអីអីចឹងគាត់តែជេរខ្មោចជេរចោលឲ្យខ្មោចវាផ្អើលចឹងណាពេលហ្នឹងយាយគាត់ពងពោពោកូនចឹងណាពោពោចឹងឲ្យលួងចៅគាត់ចឹងណាហើយជេរចោលញ៉ាញ៉ាញ៉ាអីអីចឹងចឹងចឹងទៅ1 2 3 4ចឹងទៅកុំមកប៉ះចៅអញថ្ងៃហ៊ានថ្ងៃអីអីចឹងណាគាត់ក៏យកចៅគាត់ដាក់ចូលនៅក្នុងងនឹងវិញហើយអង្គុយយល់យល់យល់ក្នុងចៅគាត់ខ្ញុំមកវាមកទិញវាស្មាយាយឡើងចឹងហ្មងបន្ទាប់មកយាយគាត់ដឹងហើយគាត់មើលឃើញគ្រប់យ៉ាងហ្មងព្រោះប្តីគាត់គឺខ្លាំងដែរអ្នកនរគ្នាគាត់មិនតែអន់អីដែរប៉ុន្តែគាត់អត់ចេះអីដូចប្តីរបៀបអត់ចេះបល័យចេះអីតែគាត់ថាគាត់មើលឃើញមើលអីចឹងចឹងណាហើយចឹងទៅគាត់ក៏អត់ខ្វល់ទេគាត់របៀបតាំងស្មារតីចឹងណាហើយគាត់ក៏យល់អង្គុយយល់ចៅគាត់ត្រែលហើយវាឆក់ងងចៅគាត់ចឹងណាហើយគាត់វាមកសឹកតែតិចយាយថាចេះថ្ងៃឲ្យកូនអញមកវិញរបៀបចឹងអើយហើយងយគឺសវល់គាត់ថាបើតាមដែលខ្ញុំដឹងប្រហែលជាពេលហ្នឹងដោយសារតែលោកតាគាត់អត់នៅផ្ទះហើយបានវាហ៊ានបានដៃចឹងព្រោះពេលហ្នឹងគឺតាគាត់មកពីមើលជំងឺគេអ្នកនៅក្នុងភូមិហ្នឹងដែរចឹងណាទៅឡើងប្រហែលថ្ងៃយកតម្រាំតែមកវិញចឹងទៅខ្ញុំគិតថាសម្រាប់បងស្រីបងស្រីនិយាយគឺក្នុងអត្ថន័យបែបហ្នឹងហើយពេលហ្នឹងគឺចៃដន្យអីយាយគាត់តតាមួយវាបានចឹងណាប៉ុន្តែមួយសន្ទុះក្រោយមកក៏តាគាត់ហ្នឹងជិះម៉ូតូមកវិញមកដល់ផ្ទះវិញចឹងណាគាត់តែមិនចឹងតាគាត់ដឹងរឿងហ្មងបាច់និយាយប្រាប់ទេគឺ skip យាយហ្មងអត់បាច់និយាយប្រាប់ទេគឺគាត់ឡើងមកផ្លុំបល័យអីផ្លុំរបៀបសូធរបល័យផ្លុំឲ្យចៅគាត់ឲ្យគួរអីចឹងទៅណាហើយបន្ទាប់មកគាត់ចាប់ដើមគូយន់ជុំវិញផ្ទះគាត់ទៅគាត់ចងប៉ាត់ខ្សែសមាជុំវិញផ្ទះចឹងទៅចៅគាត់គឺគេងស្ងប់ទៅវិញហើយចាប់ពីពេលហ្នឹងមកគឺលែងមាននឹងអីខ្លាំងទាំងអស់សាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងឯងខ្លាចអត់តែអ្វីដែលបងស្រីគាត់តែម្លែកមកហ្នឹងគាត់ថាគាត់ឃើញច្បាស់ផ្ទាល់នឹងភ្នែកហ្មងអារឿងអង្គុយនៅលើនងហ្នឹងវាតម្លាក់ជើងមួយចុះមកហើយសក់ក្បាលវាតម្លាក់ចុះមកចឹងហ្មងហើយបងគាត់ហ្នឹងគឺដេកយល់ហ្មងក្រោមនងហ្នឹងហ្មងក្រោមនងផ្ទះគេចងជាមួយនឹងរបៀបក្បាត់ទៅក្បាត់មកចឹងដេកនៅក្នុងផ្ទះចឹងហើយវាអង្គុយពីលើចឹងហ្មងនៅលើបងគាត់លើធ្នឹមផ្ទះមកហើយងយគឺស្គាល់គាត់ហ្នឹងអ្នកទាំងអស់គ្នាដែលឃើញស្រីស្អាតមកអង្គុយយើងខ្មោចទេឆ្ងល់ហើយនេះឆាជីវិតតែជួបណា OK តោះអឺដោយសារតែមួយថ្ងៃហ្នឹងគឺខ្ញុំឈឺពិតមែនក៏ខ្ញុំឈឺខ្លាំងអញ្ចឹងខ្ញុំអត់អាចចេញជាវីដេអូច្រើនបានទេសម្រាប់ថ្ងៃនេះគឺខ្ញុំឲ្យសាច់រឿងមួយមកជាតិឲ្យអ្នកទាំងអស់គ្នាហ្មងជាមួយនឹងសាច់រឿងឡានមកទឹកនៅកូនឡានហ្នឹងគឺមានពីរធឺមួយមកទឹកក្រៅស្រុកមួយមកទឹកក្នុងស្រុក។ តែអាក្នុងស្រុកហ្នឹងមកទឹកក្នុងស្រុកហ្នឹងបានន័យថាឡានដែលមានផ្លាកលេខហើយស្រាប់គាត់ទិញឡានមានផ្លាកលេខហើយស្រាប់ហើយនឹងមួយទៀតហ្នឹងគឺមកទឹកពីស្រុកក្រៅប្រហែលពីខាងអាមេរិកខាងអីហ្នឹងអញ្ចឹងណាអញ្ចឹងមកស្ដាប់សាច់រឿងយើងទាំងអស់គ្នាដែលសាច់រឿងពួកគាត់ហ្នឹងគឺខ្លីៗពេកអ្នកនរគ្នាអញ្ចឹងមកខ្ញុំអត់ចង់លើកមកឲ្យឥឡូវហ្នឹងបានអូយនិយាយចាក់ភ្ញាក់កតុយភ្នែកអញ្ចឹងរបៀបថារបៀបថាចេះសាច់រឿងគាត់ហ្នឹងគឺខ្លីៗព្រោះដោយសារតែសាច់រឿងប៉ិតទៅវាដែរមានវែងតែខ្លាំងរហូតទេអ្នកគ្នាអញ្ចឹងបាទខ្ញុំអត់ទាន់លើកយកមកដល់ពេលឥឡូវបានបងប្រុសតែគាត់ធ្លាប់ចែករំលែកសាច់រឿងគាត់មកខ្ញុំដែរហ្នឹងឥឡូវគាត់ចែករំលែកសាច់រឿងមួយទៀតហ្នឹងគឺសាច់រឿងការដែលជំនាន់គាត់ទិញឡានពេល2018ហ្នឹងហើយបានពីបងសុភ័ក្រហ្នឹងខ្ញុំនិយាយពីសាច់រឿងគាត់មុនហើយចាំមកនិយាយពីសាច់រឿងបងប្អូនដែលគាត់ធ្លាប់ចែកខ្ញុំដែរគឺយូរហើយខ្ញុំភ្លេចឈ្មោះគាត់ដែរប៉ុន្តែជាសាច់រឿងពិតរបស់គាត់ហ្មងអញ្ចឹងចូលដល់សាច់រឿងទី1សិនដែលបងប្រុសសុភ័ក្រគាត់ក្នុងកន្លងឆ្នាំ2018គាត់នឹងម្ដាយគាត់ហ្នឹងបានទៅឃ្លាំងមួយហ្នឹងទៅទិញឡានមកទឹកប្រភេទពពួក Camry គាត់ថា Camry ហ្នឹងជំនាន់ហ្នឹងដូចជាគាត់ទិញ13,000ជាងអញ្ចឹងណា13,000ហើយបន្ទាប់មកគាត់ក៏បានស្រឡាញ់ជាមួយនឹងម៉ូតឡានម៉ូតអីចឹងណាយើងមើលទឹកថ្នាំអីគាត់ថាមូលមកជុំចឹងទៅគាត់ក៏សម្រាប់ថាទិញឡានហ្នឹងមកនៅពេលដែលគាត់ថាគាត់តាំងពីយកឡានហ្នឹងចូលមកដល់ក្នុងផ្ទះគាត់យកសពរហូតគាត់យកសពចម្លែករាល់សឹងតែរាល់យប់គាត់យកសពរហូតទៅដល់ថ្ងៃដែលគាត់រៀបលក់ឡានទៅបានគាត់ហ្នឹងយកសពរៀងចម្លែកជាងហ្នឹងទៀតមកស្ដាប់ខ្ញុំទៀតគាត់ថាខ្ញុំអត់ដែលខ្ញុំឆ្ងល់ថាហេតុអីប៉ងតាំងពីខ្ញុំទិញឡានហ្នឹងមកចឹងយកសពឃើញតែថាឡានហ្នឹងបាត់ឡានយកដូចរបៀបយើងជិះទៅហូបអីនៅណាចឹងយើងចតចោលនឹងក្តារនឹងចាំថ្នល់ចឹងថាបាត់ឡានថាយើងទៅរឡានរបៀបថាឡានហ្នឹងគឺយកសពឃើញតែបាត់សឹងរាល់យប់ចឹងទៅបីយប់អីយកសពឃើញម្ដងអីចឹងណាហើយមកដល់ក្នុងឆ្នាំ2019ចុងឆ្នាំហ្នឹងពេលហ្នឹងគាត់ថាពេលកូវីដទៀតគឺសេដ្ឋកិច្ចគាត់តែបានធ្លាក់ចុះហើយណាគាត់ក៏សម្រេចចិត្តថាប្រកាសលក់ឡានហ្នឹងនៅពេលដែលយប់ថ្ងៃដែលគាត់ថាលក់ឡានហ្នឹងចឹងគាត់ក៏យល់សពចម្លែកមួយហ្មងគាត់យល់សពឃើញពូនិយាយដល់ខ្លួនពូស្បឡើងគាត់យល់សពឃើញអាកាំងដែលចំមកស្រួយគាត់ថាពួកអាកាំងចំមកស្រួយពាក់មុខអារបៀបពាក់មុខដូចមនុស្សប្រុសគេពាក់មុខកតាប់ចឹងហើយកាមុខបាំងមុខចឹងហ៎របៀបអាកាំងហ្នឹងចឹងហៅគាត់របៀបថាឲ្យគាត់ហ្នឹងមកជិះក្នុងឡានមួយគាត់គ្រាន់តែថារបៀបថាដូចមកបដៃវិញដូចវិញ្ញាណគាត់ហ្នឹងមកបដៃគាត់ហ្នឹងជិះក្នុងឡានមួយហើយអាកាំងមកនិយាយមួយគាត់ឯងរបៀបថាវាគិតពីបើកហ្មងហើយវាជន់នឹងវូទៅនៅក្នុងយល់សពគាត់ហ្នឹងគឺជន់លួនមែនតើគាត់ថាពេលគាត់ព្យាយាមនិយាយមកមួយហ្នឹងក៏អាមួយហ្នឹងអត់និយាយមួយគាត់ដែររបៀបចឹងហើយដល់ពេលហើយគាត់ថាបើកហ្នឹងដូចឲ្យគាត់ចង់ឲ្យគាត់ឃើញអ្វីមួយយ៉ាងបើកទៅដល់អាផ្លូវមួយដែលដាច់ផ្លូវហ្មងរបៀបថាដាច់ផ្លូវទាំងហ្មងរបៀបចឹងហើយគាត់នៅក្នុងប្រឡងហ្នឹងឡងបែបញោះសាក់សាក់ចឹងទៅហៀងយល់សពចម្លែកចឹងណាហើយក៏តបមកទៀតរបៀបថាគាត់ថាតាំងពីគាត់បានលក់ឡានហើយក៏លែងមានជាការយល់សពឃើញចឹងទៀតទៅអានេះសម្រាប់គាត់គិតទៅគាត់គិតថាប្រហែលជាឡានហ្នឹងអាចមានអាចកំបាំងអីពីគេពីមុនមកអីចឹងទៅអានេះសម្រាប់គាត់គាត់និយាយលូនគាត់ចឹងអញ្ចឹងសាច់រឿងរបស់គាត់នឹងអត់សូវកាទេអ្នកទាំងអស់គ្នាមកជួបជាមួយនឹងសាច់រឿងទី2របស់យើងវិញដែលបងស្រីគាត់អ្នកចែកម្លែកថាគ្រួសារគាត់ហ្នឹងបានទៅទិញឡានហ្នឹងមកហើយឡានមួយហ្នឹងគឺរបៀបថាគាត់មើលតាមរបៀប app ខ្មែរ24ឬក៏អីរបៀបថាគេផុសលក់ឡានអញ្ចឹងណាជារបៀបមើលតាមអនឡាញអញ្ចឹងហើយគាត់ទៅមើលមើលទៅត្រូវទិញមកហើយឡានមួយហ្នឹងគាត់ថារបៀបអ្នកគក់ជេខ្យល់តតគ្នាអញ្ចឹងគេហៅអ្នកគក់ជេអញ្ចឹងទៅតតគ្នាហើយប្តីគាត់ហ្នឹងក៏របៀបថាឃើញឡានហ្នឹងភ្លាមក៏រៀងស្រឡាញ់អញ្ចឹងទៅហើយគាត់ជាប្រពន្ធគាត់ដឹងទេគេចង់ប្តីទិញអីក៏ជិះនឹងដែររបៀបអញ្ចឹងពេលដែលឡានហ្នឹងយកមកដល់ផ្ទះវិញគាត់ចាប់ដើមរៀបចំរបៀបញ៉ាប់សែនអីចឹងណាទោះជាឡានមកទឹកមែនប៉ុន្តែរបៀបថាផ្លាកលេខនៅក្នុងខ្មែរយើងមែនប៉ុន្តែក៏គាត់ចង់ត្រូវការរបៀបនេះអញ្ចឹងដែរអ្នកនរគ្នាសែននឹងដែរហើយឡានមួយហ្នឹងពេលដែលយកចូលមកឆ្កែគាត់នៅក្នុងផ្ទះហ្នឹងលូហ្មងហើយគាត់អត់គាត់អារម្មណ៍មួយរៀងចម្លែកអារម្មណ៍មួយរបៀបថារៀងខ្លាចដែរតែគាត់គិតថាជួយគេថាអូអាហ្នឹងរបស់ថ្មីអញ្ចឹងគាត់គិតថាអូមកពីរបស់ថ្មីគាត់កុំគិតច្រើនប្តីទិញហើយអត់មានគិតច្រើននេះចាប់ដើមរៀបចំសែនៅអីចឹងហើយបន្ទាប់មកយប់នឹងឆ្កែគាត់អត់ទៅណាទេនៅតែពូលូពូលូពូលូឡានហ្នឹងហ្មងកូនឆ្កែទូចតែគាត់ចាំក្នុងផ្ទះហ្នឹងចឹងណាអ្នកទាំងអស់គ្នាដឹងថាប្រហែលជាគាត់ថ្លង់ខ្លាំងពេកហើយនៅអត់យូរទេណាឡានហ្នឹងគឺភ្លាមភ្លាមហ្នឹងហ្មងយប់ថ្ងៃហ្នឹងហ្មងរបៀបថាគាត់ហ្នឹងរបៀបថាកូនឆ្កែហ្នឹងវាអត់ទៅណាវាព្រោះគាត់ថ្លង់ពេកហើយគាត់ចាប់ដើមមានអារម្មណ៍អត់សូវស្រួលហើយគាត់ក៏បានប្រាប់ប្តីគាត់ដែរថាបងឡានយើងអត់ស្រួលទេមើលទៅឆ្កែវាក៏ជាកញ្ជ្រោលអត់ទៅណាចឹងរបៀបចឹងអត់ព្រមឡើងទៅដេកឡើងអីចឹងណាហើយបន្ទាប់មកទៀតគាត់ក៏ចុះមកមើលអ្នកទាំងអស់គ្នាឃើញឆ្កែគាត់លូអារបៀបព្រុសរបៀបដូចព្រុសដូចមនុស្សអត់ស្គាល់ចឹងណាព្រុសក្នុងឡានចឹងទេគាត់ចុះមកគាត់ភ្ញាក់ហ្មងអ្នកទាំងអស់គ្នាគាត់ឃើញមនុស្សស្រីបីកូននៅក្នុងឡានហ្នឹងហ្មងគាត់ថាច្បាស់ណាស់ប្រពន្ធនឹងចុះមកមុនហ្មងគាត់ថាខ្លួនច្បាស់ណាស់អត់នេះទេហើយឡានហ្នឹងគឺឲ្យទុកនៅក្នុងផ្ទះគាត់យូរថ្ងៃតាមមកយប់ហ្នឹងគាត់ស្អែកឡើងឲ្យប្តីគាត់ហ្នឹងយកទៅរកជាមួយនឹងនេះហ្នឹងគឺដាក់លក់នៅផ្ញើឃ្លាំងគេលក់ហ្មងលេខដែលពូដែលគាត់លក់ឡានហ្នឹងក៏គាត់ទិញហើយគាត់ថាអត់មានទិញចូលវិញទេអញ្ចឹងទៅក៏គាត់ទៅរកផ្ញើគេឡើងឃ្លាំងលក់ឡានលក់ក្នុងតម្លៃថោកគាត់លក់ដែរលក់ចេញហ្មងទៅគឺចង់ផ្ញើគេលក់ចេញបាត់ហ្មងហើយគាត់ក៏អត់ហ៊ានប្រាប់ខ្ញុំដែរថាឡានគាត់នឹងជាប្រភេទឡានពណ៌អីចឹងខ្លាចអ្នកគេជិះទៅវាមានបញ្ហាដល់អ្នកគ្នាហើយគាត់និយាយថារឿងពិតអីដែលសំខាន់ថ្ងៃដែលប្តីគាត់ហ្នឹងយកឡានហ្នឹងចេញទៅវិញគឺមេឃភ្លៀងហើយអ្នកទាំងអស់គ្នាដឹងមិនអត់ចាឡានហ្នឹងគឺវាស្រក់តក់តក់ពីលើដំបូលមកហ្មងអញ្ចឹងមានន័យថាបើតាមដែលធម្មតាមានន័យថាអ្នកដែលគេចេះមើលឡានអញ្ចឹងណាប្តីគាត់ថាអូបងទិញឡានខុសហើយរបៀបថាឡានដែលគេផ្សារអ្នកទាំងអស់គ្នារបៀបតែជាពីរបៀបថាឡានគេយកមកកាត់តរបៀបអញ្ចឹងហើយក៏បានគុណបនឆ្កែទៅគាត់ថាពេលហ្នឹងគាត់ឃើញច្បាស់ហ្មងដោយសារតែសាច់រឿងគាត់ពីខ្លីពេកអញ្ចឹងបាទ។ ខ្ញុំយកមកអត់បានលើកយកមកនិយាយហើយក៏ទុកដាក់ link ចូលគ្នាមួយសាច់គ្រឿងរបស់បងប្រុសបណ្ដោយទៅតែហើយតាមពិតអញ្ចឹងអីបើតាមពិតទេខ្ញុំថាទិញឡានលើកក្រោយមិនទៅរកគ្រូមេខ្យល់មកពីណាទេយកតែឆ្កែទៅតាមទៅហាតាឡានហ្នឹងមិនស្រួលទេវាព្រុសលូឯនេះនេះទៅរកមើលផ្ទះជួលទៅរកអីចឹងណាឬមួយក៏ទៅរកទិញផ្ទះទិញអីចឹងណាអ្នកមានឆ្កែឆ្កែបានថាវាមានភ្នែកទឹកវាហ្នឹងហើយជុំវាមើលឃើញយើងមនុស្សយើងមិនបាច់ទៅរកគ្រូចឹងសែនណាមួយម៉ែយកឆ្កែទៅហ្មងតាព្រុសលូដល់តែវាខ្មោចខ្ញុំសុំជាដងជើងព្រោះមីដាក់ថាព្រាយក្បាល8នៅចការស្វាយចន្ទីចឹងណាអ្នកធ្វើការនៅចការឯបងណាកុំខ្លាចទេណាគ្នាមិនអង្គុយតែចការមានទេកាត់ឡើងនៅខាងកំពង់ឆ្នាំងដែលជាខាងស្រុករបស់ខាងគូតរងគាត់ហ្នឹងហើយរបៀបថាគូតរងគាត់ហ្នឹងនាំគាត់ទៅលេងផ្ទះខាងម្ដាយក្មេកហើយផ្ទះហ្នឹងតែតាមបងអូនស្រីនិយាយរបៀបថាជាប្រភេទផ្ទះដែលគេធ្វើនៅក្នុងចការស្វាយចន្ទីហ្នឹងរបៀបថាតតែពេលដល់រដូវដែលត្រូវទៅបេះប្រមូលផលមិនគេទៅទេហ្នឹងហើយព្រោះដោយសារតែផ្ទះមួយហ្នឹងគឺដាច់ទឹកដាច់អីទៀតហើយនៅថ្ងៃកើតហេតុហ្នឹងគឺបងអូនស្រីជាមួយនឹងគូតរងហ្នឹងទៅដល់ផ្ទះមួយហ្នឹងរបៀបប្រឡប់អីសោះហើយណាគាត់ខ្ញុំក៏កាត់មកដល់វគ្គដែលម៉ោងខ្ទង់6ជាងបងស្រីក៏គាត់ទៅមុជទឹកហើយខ្ញុំមកប្រាប់ដល់អ្នកគ្នាអំពីស្ថានភាពនៃផ្ទះមួយហ្នឹងបន្តិចរបៀបថានៅជុំវិញហ្នឹងគឺសម្បូរទៅដោយព្រៃជាពិសេសនៅមុខដីដែលអូននៅហ្នឹងគឺព្រុយឡើងក្រាស់ខ្មឹកហ្មងហើយផ្ទះដែលបងស្រីនៅហ្នឹងគឺរបៀបនៅខាងក្រោយហ្នឹងសិតតែចការស្វាយចន្ទីហ្នឹងហើយរបៀបក្រោយគឺចការហ្មងរបៀបផ្ទះដូចចាំចការអញ្ចឹងហើយនៅគាត់ជុំវិញហ្នឹងគឺអត់មានគឺមានតែដំបូលផ្ទះអារបៀបផ្ទះអញ្ចឹងលើអញ្ចឹងហើយនឹងក្រោមហ្មងរបៀបអញ្ចឹងហ្នឹងហើយអញ្ចឹងប៉ុន្តែអញ្ចឹងសឹងតែលហលហែវអត់មានអញ្ចឹងហ្មងរបៀបតិចគាត់ធ្វើតែជាដំបូលដំបូលអញ្ចឹងហើយរបៀបផ្ទះចាំចការអ្នកនរគ្នាយល់ហើយបងអូនស្រីគាត់ទៅមុជទឹកប៉ុន្តែគាត់ថាផ្ទះដោយសារតែយើងអត់បានតភ្លើងតឲ្យត្រឹមត្រូវចុងទៅអានៅក្នុងជុកបរិវេណផ្ទះសូម្បីនៅក្នុងផ្ទះក៏វារងឹតដែរហើយផ្លូវដែលគាត់ដើរទៅមុជទឹកហ្នឹងគឺវានៅជាប់ក្រោមផ្ទះហ្នឹងទេចុងទៅប៉ុន្តែរងឹតខ្លាំងពេលដែលគាត់កំពុងមុជទឹកហ្នឹងមានអារម្មណ៍ថាដូចមានខ្សែភ្នែកមកគាត់មកគូធំហ្មងកំពុងតែស្រឡំបងអូនស្រីអញ្ចឹងរបៀបថាគ្នាមានអារម្មណ៍ថាដូចមានគេលួចមើលអញ្ចឹងតែក៏អត់មានទឹកអីច្រើនដែររូទឹកឲ្យអាំងចេញមករូរបៀបទឹកទឹកឈូឈូប្រាប់ដល់គឺសម្បល់ហើយហើយគាត់ពេលគាត់ទឹកអីហើយហ្នឹងដល់វគ្គម្ដាយគាត់ម្ដាយក្មេកគាត់ហ្នឹងរៀបបាយរៀបអីឲ្យញ៉ាំអញ្ចឹងហើយគាត់ហ្នឹងគឺទៅទាស់សម្ដីជាមួយហ្នឹងខាងគូតដឹងគាត់ហ្នឹងរបៀបទាស់សម្ដីគ្នាអញ្ចឹងគាត់ថាគូតដឹងគាត់មនុស្សស្លូតហើយមនុស្សកំពូលខ្លាច់ខ្មោចខ្លាច់ល្ងិតហ្មងនៅថ្ងៃហ្នឹងគាត់ថាអត់មាននិយាយអីគ្នាសោះទាស់សម្ដីគ្នាហ្មងហើយខាងប្រុសគឺខំគាត់ខំឲ្យដើរគាត់ថាគាត់ដឹងថាខាងប្រុសហ្នឹងដើរទៅណាទេគឺគាត់របៀបគាត់ហ្នឹងដើរមកមុខផ្ទះឡើងភ្លឺទៅមានភ្លើងអារបៀបភ្លឺមុខផ្ទះអញ្ចឹងណាហើយដល់ពេលឲ្យបាត់គូតដឹងគាត់ឆឹងគាត់ក៏ម្ដាយគាត់ហ្នឹងទៅខាងទៅតាមអូនហូបបាយហូបអីចឹងណាគាត់ទៅនឹកឃើញថាកុំឲ្យខំគ្នាយូរអីចឹងទៅគាត់តែក៏គាត់មិនដឹងថាគូតដឹងគាត់ហ្នឹងមានអារម្មណ៍ថារបៀបមិនចេះខំគាត់អញ្ចឹងឯងនិយាយចេះទៅប៉ុន្តែនៅពេលដែលគាត់ហ្នឹងគាត់កាន់ពិលរបស់ពូគាត់ហ្នឹងកាន់ពិលធំកញ្ឈួលធំប្រចាំទៅរកពូតដឹងគាត់ហ្នឹងគាត់ក៏ដើរទៅកន្លែងដើមស្វាយធំមួយហ្នឹងនៅគៀនផ្ទះហ្នឹងរបៀបថាដូចជាត្រឹមតែ50ម៉ែត្រ100ម៉ែត្រផ្ទះហើយរបៀបអញ្ចឹងនៅខាងក្រោយផ្ទះហើយរបៀបអញ្ចឹងតែគាត់ថាវាល្ងឹតនៅខាងក្រោយផ្ទះគឺល្ងឹតឆុងដែលអត់មានមើលឃើញភ្លើងអីហ្មងសម័យមើលព្រោះថាផ្ទះនៅស្រុកសកាអញទៅសក់នេះខ្លាំងហើយបើទីសិនស៊ូនិយាយបន្ទាប់មកទៀតគឺពេលដែលគាត់ដើរទៅចឹងពេលគាត់កំជួយពិលហ្នឹងដើរកាត់ជាមួយនឹងអាដើមស្វាយមួយដើមហ្នឹងសិនស្គូតដឹងគាត់ដូចឈរក្រោមដើមស្វាយហ្នឹងនៅរៀងផុតដើមស្វាយហ្នឹងបន្តិចចឹងណាហើយអាកន្លែងដើមស្វាយហ្នឹងគឺដើមស្វាយថៃដល់គ្នាដើមធំមែនតើហ្មងពេលដែលគាត់ដើរកាត់ចឹងគាត់មានអារម្មណ៍ថាឃើញគាត់ភ្នែកមកពីរបីគូហ្មងឡើងធំធំតាំងស្រាប់ភ្នែកគោហ្មងគាត់ប្រចាំកន្លែងទៅឆាច់គាត់ឃើញទៀតមិនមែនអត់ឃើញទេណាគាត់ឃើញតែគាត់ភ្នែកឡើងធំធំប៉ុណ្ណឹងហើយគាត់គិតឡើងមួយដូចគិតថាជាគោប៉ុន្តែគិតមួយទៅថាអត់ខ្វល់ទេដូចគាត់គឺស្រួលចឹងណាអត់ខ្វល់ទេក៏ហត់ទៅប្រញាប់ទៅលួងគូត្រឹមខ្លួនឯងទៅលួងខាងប្រុសហ្នឹងគាត់បានហូបបាយហូបអីចឹងណាពេលដែលគាត់ក៏កុំឈួលបាយពើទៅក្រគូត្រឹមគាត់ឃើញនៅឈរនៅក្រោមដើមមែនដែររបៀបថាអត់មកអត់កយទាំងអស់ឈររបៀបផ្លឹកផ្លឹកចឹងហើយគាត់ហៅគូត្រឹមគាត់មកហូបបាយចឹងអត់តបពីគាត់ទេហើយធូរខំខំហើយផ្លឹកផ្លឹករបៀបអញ្ចឹងណាហើយគាត់ឆ្ងល់គាត់ថាអូគូត្រឹមគាត់តែអញ្ចឹងណាដល់ពេលចង់ទៅរបៀបគាត់អារម្មណ៍មួយរៀងខំដែរថាមកឯងតែអញ្ចឹងមកធ្វើមេឃមកច្រើនណារបៀបចង់ក៏ខំបកមកវិញពេលដែលគាត់ដើរបកមកវិញហ្នឹងអ្នកនរគ្នាគាត់ក៏ឃើញអារបៀបចោលភ្នែកមកកតុយទៅហ្នឹងឃើញអារបៀបមានមនុស្សស្រីនឹងអង្គុយនៅលើដើមស្វាយហ្នឹងហ្មងហើយស្លៀកអារបៀបឈុតសអារបៀបព្រំតាកណាត់សអញ្ចឹងណាអង្គុយនៅលើដើមឈើហ្នឹងអញ្ចឹងពួកកញ្ឈួលពៅហ្នឹងវាធំចាំផ្លាត់អាចឃើញសម្ោសម្ោលដល់ខ្ញុំកលិចភ្នែកទៅវាបាក់អូយអញនិយាយក៏គឺសម្រងដែរហើយអត់ដល់កន្លែងឆ្ងាញ់នេះណាតិចទៀតកូនអញ្ចឹងទៅគាត់ក៏ដើរមកមកវិញដើរមកបន្តិចគាត់មានអារម្មណ៍មួយទៅរបៀបថាដូចមានស្អីគេសក់ប្រាប់គាត់ថាអូត្រូវតែហៅត្រីត្រូវតែហៅគូទៅដឹងមកវិញអញ្ចឹងណាកុំទុកគាត់នៅកន្លែងល្ងចោលអញ្ចឹងរបៀបអញ្ចឹងហ្មងណាគាត់ក៏ដើរបកទៅវិញអ្នកទាំងអស់គ្នាពេលដែលគាត់ដើរមកដល់ជិតដល់ផ្ទះមុខមកដល់ផ្ទះមុខគាត់នឹងហើយយកពិលឲ្យពូគាត់វិញហើយគាត់នេះពិលទៀតអញ្ចឹងគាត់មានតែភ្លើងកឈួលទូរស័ព្ទឲ្យភ្លើងពិលទូរស័ព្ទផ្លុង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 ដើរទៅហ្នឹងណាគាត់ក៏ដើរទៅជិតដល់កន្លែងប្តីគាត់កំពុងតែឈរសង្កត់ចឹងហើយអស់គ្នាដឹងថាគាត់ឃើញអីអត់នៅចិត្តប្តីគាត់ហ្នឹងហ្មងហើយមិនហើយអារូបភាពដែលគាត់ឃើញហ្នឹងគឺមួយម៉ែត្រពីគ្នាដូចខ្ញុំមើលទូរស័ព្ទហ្នឹងមួយម៉ែត្រពីគ្នាអញ្ចឹងហ្មងឡងឃើញពេញភ្នែកគាត់គាត់ថាមកដល់សប្តាហ៍ថ្ងៃហ្នឹងគាត់នៅតែឃើញរូបភាពហ្នឹងនៅភ្នែកគាត់ទៀតគឺឃើញតែមកកណាត់ខ្លួនឡើងទៅលើហ្មងដែលវាព្រមដោយអាវាកណាត់សអញ្ចឹងវាកណាត់សហុំតែមកកណាត់ខ្លួនទេឃើញតែមកកណាត់ខ្លួនឡើងទៅលើទេប៉ុន្តែអាកណាត់សគឺពោពេញទៅដោយឈាមហើយអត់មានក្បាលទេណាក្បាលពីរនឹងក្រោម។ អាទូរស័ព្ទគាត់ឧទាហរណ៍ថានិយាយទូរស័ព្ទចឹងណាគាត់ប្រចាំទៅក្រោមចឹងឃើញក្បាលធាក់ក្រោមពីរក្បាលហ្មងខ្លួនមួយមានក្បាលពីរអ្នកទាំងអស់គ្នាហើយនឹងខ្លួនរបស់ភ្នែកវាហ្នឹងគឺអាំងភ្នែកដែលបងស្រីឈរស្រឡងឲ្យវាមកទាំងមកស្តុបហ្នឹងចឹងណាគូឃើញអាគាត់អាំងភ្នែកធំធំប៉ុន្តែអត់មានភ្នែកអត់មានគាត់បស័យភ្នែកទេគឺមានអាំងធំហើយទាំងទៀតឈាមហូរឈាមចេញមកពីវងភ្នែកទាំងក្បាលទាំងពីរហ្នឹងហ្មងហើយអាកន្លែងបកលដែលគាត់ឃើញឈរឃើញពុកមនុស្សស្រីហើយវាពុកមកកណាត់សខ្ញុំនិយាយថាសហ្នឹងចឹងអាកហ្នឹងគឺអត់មានក្បាលเลยហើយពុំបាំងឈាមពុលពុលក្នុងគឺគេបញ្ចេញចឹងណាគឺរបៀបកបាំងឈាមពុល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 ប៉ុណ្ណឹងហ្មងគ្នានោះឡើងចាចាក់មួយខ្លាចខ្លាំងមែនតើហ្មងឡើងរបៀបថាតិចក្នុងឯកំពុងជើងម៉ាក់បេះដូងឡើងលែងលោតហ្មងហើយទឹកនោះទៅថាបើសិនជាគាត់អត់ទីសងស្គូទៅនឹងគាត់មកផ្ទះមកនឹងវិញទេដឹងតែមានរឿងហេតុអត់ល្អហ្មងអារបៀបមកកំជួលកាត់ទៅជីវិតប្រុសដែរស្រឡាញ់ប្រុសដែរហ្នឹងរបៀបចឹងអូដៃសងគូទៅនឹងគាត់ហ្នឹងអូទៅរបៀបថាកញ្ឆក់ដៃណាទៅមុខមុខហ្នឹងរបៀបថាមកថាតោះបងទៅវិញទៅវិញចឹងណាទាញគាត់មកទាញកញ្ឆក់ដៃគូទៅនឹងគាត់មកនឹងហើយអ្នកនរគ្នាគាត់មកដល់មុខផ្ទះហើយគាត់គាត់ហត់មកគាត់ទាញចេញមកចឹងណាគាត់បានគាត់ស្រែកចេញជាមួយនឹងសម្រាប់តែគាត់ស្រែកយំយកហ្មងព្រោះអារូបភាពហ្នឹងវានៅក្នុងភ្នែកគាត់ខ្លាំងទៅវាសាហាវហ្មងអ្នកនរគ្នាហើយខ្ញុំបញ្ជាក់មកទៀតថាខ្លួនតែគាត់និយាយហ្នឹងគឺមិនគាត់ខ្លួនឡើងទៅលើមានដៃតែម្ខាងទេដៃម្ខាងទៅគឺអត់មានទេគាត់ថាពាក្យគប់ម៉ាត់គប់ពាក្យដែលគាត់និយាយហ្នឹងគឺអត់មានមុខសាបងខ្ញុំអត់មានការកុហកទេគឺខ្ញុំសឹងតែមិនជឿពីមុនខ្ញុំអាចជឿខ្មោចរឿងអីទេគាត់ជប់ឡើងតយហ្មងហើយគាត់នឹងបញ្ជាក់មួយទៀតទៅថាពេលដែលគាត់ស្រែកយើងបកមកផ្ទះគាត់ហ្នឹងបកមកផ្ទះមានម៉ាក់មានប៉ាក្មេកគាត់នឹងហើយហ្នឹងគាត់ស្រែកវិញយងយងយងហ្មងឡើងពួកគាត់ដឹងរឿងចាប់ដើមស្រោចទឹកស្រោចអីគាត់ប្រោះទឹកប្រោះអីចឹងទៅហើយប៉ាគាត់ហ្នឹងគឺចេះដែរចឹងណាប៉ាក្មេកគាត់ហ្នឹងក៏និយាយថាអង្គុយយាមគាត់នៅលើហ្នឹងគាត់ខ្សែសមាគាត់គេងនៅលើផ្ទះចឹងទៅពួកគាត់ហ្នឹងគឺគេងគាត់ជុំវិញបងស្រីទៅហើយខ្ញុំបើកមុខកញ្ចក់បន្តិចទៀតដែលកន្លែងហ្នឹងពេលដែលគូទៅដឹងគាត់ហ្នឹងទៅឈរនឹងក្រោមដើមឈើហ្នឹងអ្នកនរគ្នាពេលដែលអូសមកវិញទៅបានឃើញថាគូទៅដឹងគាត់មានកាន់អីអ្នកនរគ្នានឹងថាគូទៅដឹងគាត់កាន់អីអត់ខ្សែហើយពេលដែលគាត់ទៅមើលគ្រូរបៀបថាម្ដាយក្មេកគាត់ហ្នឹងទៅមើលគ្រូហ្នឹងគឺគ្រូប្រាប់ថាដើមស្វាយធំមួយហ្នឹងគឺមានខ្មោចចងកមានមនុស្សស្រីធ្លាប់ចងកនៅហ្នឹងហើយគេចង់យកអាកូនប្រុសនេះទៅដល់លេខ0ហ្នឹងរបៀបថាយកអាកូនប្រុសហ្នឹងទៅស្នងកន្លែងហ្នឹងវិញនិយាយពីសម្បូរឡើងហើយថាគុំបានអារបៀបថារិស័យរបស់ខាងកូនស្រីនេះវាខ្លាំងទេបានវាអាចរបៀបថាជួយចម្លងគ្នាបានអញ្ចឹងអ៊ំមកវិញអញ្ចឹងហើយដែលវាបង្ហាញខ្លួនឲ្យឃើញនៅក្នុងរូបភាពហ្នឹងបានថាវាខំតែបងស្រីហ្នឹងទៅអុកនុយគេមកយល់ទេរបៀបថាទៅហាងនុយគេហ្នឹងមកគុំអីត្រូវបងប្រុសរបៀបថាគឺស្គាល់របៀបថាអាចនឹងខំរបៀបថាខំអញ្ចឹងទៅចងកគាត់នឹងក្រោមដើមហ្នឹងអញ្ចឹងណារបៀបចូលមកសុខបែបណារបៀបថាអូនខ្ញុំវាអន់សុខឲ្យចងកធ្លាក់ទឹកទឹកលឹកទៅបាត់ហើយព្រាងឲ្យឃើញគឺដោយសារតែវាខំឲ្យបងស្រីហ្នឹងចេះទៅហាងអីមកវិញអញ្ចឹងណាសាច់រឿងហ្នឹងគឺត្រឹមប៉ុណ្្នឹងបងប្អូន OK អ្នកទាំងអស់គ្នាចាត់ហើយជាប់ក្រែមកាលនៅថ្មិញដែកគឺអត់ដែរជាប់ក្រែមជាប់អីចឹងឯងវាមានដែកការពាររនាំង OK អញ្ចឹងចូលដល់សាច់រឿងយើងវិញខ្ញុំមានសាច់រឿងមួយនេះចែកម្លែកពីបងអូនស្រីម្នាក់ដែលខ្ញុំភ្លេចឈ្មោះហើយចង់ភ្លេចសាច់រឿងគាត់ទៀតណាគាត់ចែកមកយូរហើយអ្នកនរគ្នា sorry man បង sorry បងទៅតាអូស TikTok ឡើងមកវិញឃើញដែរការតែចែកម្លែកបងអូនណាហ្នឹងហើយសម្រាប់សាច់រឿងមួយនេះគឺកើតឡើងនៅក្នុងខេត្តព្រះវិហារដែលជាស្រុកកណ្ដាលរបស់បងអូនស្រី OK អញ្ចឹងចូលដល់សាច់រឿងយើងហ្មងបងអូនស្រីបានប្រាប់ថានៅថ្ងៃមួយបងស្រីរបស់គាត់ហ្នឹងគឺបានធ្វើដំណើរមកពីភ្នំពេញប្រហែលជាមកពីរៀនឬក៏មកពីធ្វើការប៉ុន្តែនៅពេលដែលគាត់មកហ្នឹងគឺរៀងព្រលប់ឯងម៉ោងប្រហែលជាខ្ទង់5ជាង6ព្រលប់ឯអ្នកទាំងអស់គ្នានៅពេលហ្នឹងគឺគាត់មកដល់បេនឡានណាហ្នឹងហើយអញ្ចឹងបងអូនស្រីក៏គាត់បានយកម៉ូតូគាត់ហ្នឹងទៅយកបងស្រីចេញពីបេនឡានហ្នឹងមកអញ្ចឹងណាហើយបញ្ជាក់បន្តិចគឺផ្ទះអ្នកនៅព្រះវិហារយើងហ្នឹងខ្ញុំនិយាយទៅមិនដឹងថាប៉ះពាល់ឬក៏អត់ទេប៉ុន្តែក៏គាត់មានផ្ទះដែលគេទុកចោលដែររបៀបផ្ទះដែលគេធ្វើខ្ពស់ខ្ពស់អញ្ចឹងហើយមានឈើរបៀបផ្ទះឈើហើយខ្ពស់ខ្ពស់ពីដីអញ្ចឹងអស់ហ្នឹងហើយរបៀបស្តៀងនឹងផ្ទះពពូតាហ៊ានអីដែរអញ្ចឹងរបៀបចែកឲ្យគ្រួសារខាងតាហ៊ានតែគាត់រស់នៅស្អាតស្អាតទៅខ្ញុំក៏ធ្លាប់ទៅព្រះវិហារដែរខ្ញុំធ្លាប់ឃើញផ្ទះប្រភេទអញ្ចឹងនៅពេលដែលបងអូនស្រីគាត់និយាយទៅគឺខ្ញុំសម័យដល់ហ្មងនិយាយចាក់ទៀត OK ចូលដល់សាច់រឿងយើងបន្តទៀតនៅថ្ងៃមួយហ្នឹងដល់ពេលដែលគាត់ទៅយកបងស្រីគាត់មកវិញអញ្ចឹងណាជិះម៉ូតូមកពីអ្នកបងស្រីគាត់ហ្នឹងរៀងប្រលប់ដែរហើយគាត់ក៏មានជាការបែកកង់បែកកង់ម៉ូតូក៏មានជាការបដាម៉ូតូពីអ្នកបងស្រីអញ្ចឹងទៅក៏របៀបដាច់ស្រយាលអ្នកនរគ្នាអញ្ចឹងក៏អត់មានផ្ទះអ្នកភូមិអីច្រើនដែររបៀបគាត់បដាម៉ូតូពីអ្នកបងស្រីអញ្ចឹងទៅគាត់ក៏ឃើញមានផ្ទះហ្នឹងមួយដែលគេទុកចោលគាត់ថាផ្ទះហ្នឹងបើមើលពីក្រៅទៅរបៀបថាប្រភេទផ្ទះស្រៀងស្រៀងគ្នាអញ្ចឹងគាត់ក៏ធ្វើការប្រើម៉ូតូហ្នឹងចូលទៅអង្គុយនៅក្នុងផ្ទះហ្នឹងសិនរបៀបដូចអង្គុយចាំរកកន្លែងមានសេវាទេទៅរកគ្រួសារគាត់ឲ្យមកយកអីចឹងគាត់ក៏ទៅអង្គុយ។ ចាំនឹងក្រុមផ្ទះហ្នឹងដែលខ្ញុំមកប្រាប់ពីសន្តានផ្ទះហ្នឹងគឺរបៀបដូចនិយាយមិញអញ្ចឹងផ្ទះខ្ពស់គេអញ្ចឹងហើយគេឈើផ្ទះឈើហើយលើក៏ឈើក្រោមរបៀបតសតសឈើអញ្ចឹងតែគេមានគ្រែគេអង្គុយនឹងក្រោមផ្ទះហ្នឹងអញ្ចឹងទៅនៅពេលហ្នឹងគឺពេលដែលគាត់អង្គុយចាំគាត់បដាម៉ូតូចូលទៅក្នុងលបងផ្ទះហ្នឹងទៅគាត់ក៏ដាក់ម៉ូតូអញ្ចឹងទៅគាត់ក៏អង្គុយពីអ្នកបងស្រីគាត់ហ្នឹងនៅលើកាន់ចដាក្រអើច្រឡំមិនមែនលើកាន់ចដាទេអង្គុយនៅក្រោមចដាផ្ទះគេហ្នឹងដែលនៅគេហ្នឹងគេមានគ្រែក្រោមផ្ទះអញ្ចឹងគាត់អង្គុយគាត់ក៏មានជាការឃើញជាមួយនឹងមានមនុស្សនៅលើផ្ទះរបៀបដូចគេបោះផ្ទះនៅលើផ្ទះអញ្ចឹងគាត់អង្គុយមកសន្ទុះពីអ្នកបងស្រីគាត់ហ្នឹងក៏មានគេបោះផ្ទះនៅលើហ្នឹងរបៀបដូចរបៀបផ្ទះនេះឈើផ្ទះនេះអញ្ចឹងវាមានសម្រាប់ជើងដើរលើផ្ទះហើយគេមានគេបោះផ្ទះគឺយើងដឹងហើយអ្នកនរគ្នាឈើអញ្ចឹងគេដឹងឆាប់ដឹងសំឡេងអគាត់របៀបគាត់ថាមានម្ចាស់ផ្ទះគេនៅអញ្ចឹងបងស្រីគាត់ហ្នឹងក៏ឡើងចរាផ្ទះគេហ្នឹងទៅអឺតមើលលើហ្នឹងរបៀបថាអឺទៅនិយាយប្រាប់អ៊ីម្ចាស់ផ្ទះថាគាត់សុំសម្រាប់នៅក្រោមហ្នឹងបន្តិចអីចឹងណារបៀបអញ្ចឹងប៉ុន្តែខ្ញុំក៏សរសើរគាត់ដែររបៀបចាខ្ញុំមិនដឹងថាអ្នកស្រុកអ្នកភូមិគឺគាត់ហ៊ានចូលទៅអង្គុយផ្ទះគេទាំងដែលគាត់ដែរស្គាល់ម្ចាស់ផ្ទះគេមកទេព្រោះខ្ញុំបញ្ជាក់គាត់ដែរខ្ញុំសួរថាគាត់ស្គាល់ម្ចាស់ផ្ទះគេគាត់ថាដែរស្គាល់ទេពេលហ្នឹងគាត់ក៏ដើរបងស្រីគាត់ហ្នឹងឡើងទៅច្រើហ្នឹងតអឺតមើលដើម្បីគាត់ឃើញបើឃើញមានម្ចាស់ផ្ទះក៏គាត់ក៏សុំថាសុំអង្គុយមួយផ្លែតអីសិនអីចឹងណាពេលដែលបងស្រីគាត់ឡើងទៅច្រើផ្ទះហ្នឹងក៏អត់មានឃើញមនុស្សទេយ៉ាងណាមិញហ្នឹងទាំងស្រីទាំងបងស្រីគាត់ទាំងគាត់ហ្នឹងណាគឺលឺសំឡេងគេដើរនៅលើផ្ទះហ្នឹងច្បាស់ណាស់ហើយគឺលឺសំឡេងបោះផ្ទះហ្មងអាលឺបោះផ្ទះគ្រប់ស៊ុស៊ុស៊ុបោះផ្ទះចឹងណាAnd then មកទៀតគឺពេលហ្នឹងពេលឡើងលើផ្ទះហ្នឹងគឺអត់ឃើញមនុស្សទេគឺផ្ទះរបៀបទ្វារផ្ទះហ្នឹងរបៀបរៀងប្រហើបតិចចឹងណាដំបូងនេះគេបិទទ្វារចឹងប៉ុន្តែក៏រៀងលហើបទ្វារផ្ទះដែលគេទាញកប់ចឹងមានអាកាយ៉ៅកប់ទ្វារហ្នឹងចឹងណាគាត់ក៏រុញទ្វារមើលទៅអត់មានអ្នកណាគេនៅផ្ទះទេបងស្រីគាត់ហ្នឹងក៏ចុះមកក្រោមវិញយ៉ាងលឿនហើយឲ្យប្អូនស្រីហ្នឹងបដាម៉ូតូចេញពីផ្ទះហ្នឹងទៅពីអ្នកប្តីពីអ្នកបងប្អូនគាត់ហ្នឹងក៏នាំគ្នាស្រីៗហ្នឹងបដាម៉ូតូចេញពីផ្ទះហ្នឹងមកពេលដែលពួកគាត់ពងតែដើរបដាម៉ូតូតាមផ្លូវណាគាត់ហ្នឹងណាប្រចាំងទូរស័ព្ទរបៀបប្រចាំងថ្មពិលទូរស័ព្ទយើងទេអត់មានពិលអីទេរបៀបប្រចាំងភ្លើងពូលទូរស័ព្ទតិចតិចតិចហ្នឹងណាបងស្រីគាត់បដាម៉ូតូគាត់ដើរក្រោយបងស្រីគាត់គាត់លឺសម្រាប់ជើងមនុស្សគេដើរមកដើរតាមពីក្រោយក្រឹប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 ដែរគាត់ក៏ងាកទៅក្រោយមើលអ្នកនរគ្នាគាត់តែឃើញអីទាយអត់មានឃើញអីទាំងអស់អត់មានឃើញអីទេគាត់ក៏រត់ដើរលឿនបំផុតតែម្ដងរបៀបដើរឡើងល្មិញជើងទៀតចឹងណាគាត់ក៏លឺសំឡេងសម្រាប់ជើងទៀតហើយពេលដែលគាត់ងាកមកម្ដងទៀតឃើញអ្នកទាំងអស់គ្នាមកឲ្យឃើញហ្មងឃើញជាមួយនឹងរូបរាងដែលអត់ច្បាស់ហើយស្រមោលរៀងឆ្ងាយព្រោះពេលហ្នឹងព្រលប់គាត់ថាផ្លូវរបៀបស្ងាត់ហ្មងណាហើយលងឆឹងព្រោះម៉ោង6ជាងហើយដល់ពេលអញ្ចឹងគឺល្ងត់ហ្មងគាត់ងាកទៅឆាច់ឃើញតែពីចងាយឃើញមនុស្សស្រីស្ទង់តែមួយកណាត់ខ្មងជើងឡើងឯងគាត់ថាគាត់ពេលហ្នឹងគាត់ក៏ខ្លាចដែរប៉ុន្តែគាត់អត់ហ៊ានប្រាប់បងស្រីគាត់ទេគឺអត់មាត់តែម្ដងខំប្រឹងដើរឡើងលំវិតជួងងាប់ដើរទៅទាន់បងស្រីហ្មងក៏ចេះហេងអីមានពូម្នាក់ដែលគាត់បងម៉ូតូជិះកាត់តាមហ្នឹងគាត់ក៏ជួយធាក់ម៉ូតូហ្នឹងជូនគាត់ទៅដល់ផ្ទះខ្ញុំពងឆ្ងល់ដែរមានទូរស័ព្ទតែអត់អាចទេចេញឬមើលក៏អស់លុយវាអាចដែរជួនកាលគ្នាអត់តែបារម្ភអញ្ចឹងណាទូរស័ព្ទទេអត់ចេញអីចឹងហ៎ព្រោះសារមកអត់រួចអីចឹងទៅអឺណាបន្តទៅទៀតសាច់រឿងហ្នឹងដល់ផ្ទះបងអូនស្រីគាត់និយាយទៀតដែរថាពេលដែលគាត់ទៅដល់ផ្ទះវិញចឹងទៅគាត់ក៏ងូតទឹកងូតអីឡើងទៅលើផ្ទះគាត់ទៅចាប់ដើមឡើងទៅលើផ្ទះអស់ហើយក៏គាត់កន្លែងតុកគាត់រៀនណារបៀបតុកគាត់រៀននៅលើផ្ទះហ្នឹងគឺតុកគាត់រៀនចឹងហើយនឹងប្អួតចឹងប្អួតអ្នកនៅស្រុកភូមិយើងចឹងហើយគេមានអាកូនទាំងននគេលហើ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 ដូចក្នុងរឿងយើងសាក់សម័យទៅបន្ទាប់មកទៀតគាត់ក៏មានជាការអង្គុយរៀនហ្នឹងពងគាត់ថាធ្វើមេរៀន homework គាត់បង្ហើយម៉ោងប្រហែលខ្ទង់9ជាងពេលហ្នឹងគាត់ថាពងតែរៀនហ្នឹងគាត់ក៏ខ្ចល់របៀបខ្យល់បក់មកវូរៀងលហើយអញ្ចឹងណាតាមប្អូនហ្នឹងគាត់ក៏ស្រឡឹងពីគុយស្រឡឹងពីតុកគាត់ហ្នឹងទៅខាងក្រៅលបងទេណាអ្នកនរគ្នាគាត់ឃើញជាមួយនឹងមនុស្សស្រីម្នាក់មកឈរមុខលបងផ្ទះគាត់ហ្មងហើយឈរបន្ទាប់មកឈរស្រឡឹងមកគាត់ពីចងាយអញ្ចឹងនៅស្ងៀមហ្មងឈរស្រឡឹងពីលបងមកហ្មងពេលហ្នឹងគាត់ក៏ស្រែកប្រាប់ម៉ាក់គាត់ថាម៉ាក់មានឃើញអីអត់ចឹងណាម្ដាយគាត់ក៏អត់មានឃើញអីដែរមានតែគេឃើញអីទេគាត់ខ្លាចខ្លាំងពេកអត់ហ៊ានមាត់ហ៊ានកអីគឺបិទប្រួចបិទអីហ្នឹងគឺចូលទៅសង្ងំដេកបាត់ហ្មងសាច់រឿងហ្នឹងចប់ខាងអើហើយចង់ឲ្យមិនទៀតចុះ។ ចង់ឲ្យគេនឹងចូលមកក្នុងលបងហ្នឹងចូលមកអង្គុយក្នុងផ្ទះហ្នឹងមែនសាច់គ្រឿងមួយនេះគឺរៀងខ្លីដែរអ្នកទាំងអស់គ្នាប៉ុន្តែចាអរគុណច្រើនដែលអូនស្រីចែកម្លែកបងសង្ឃឹមថាអូននឹងបានស្ដាប់ចឹងណាបងអានសាច់គ្រឿងបងអូនបានប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងក៏អរគុណច្រើនសម្រាប់ការចែកម្លែកពីបងអូនស្រីអ្នកខាងព្រះវិហារនិយាយបានខ្លាចទេអីខ្ញុំក្នុងសាច់រឿងមួយនេះខ្ញុំសរសើរត្រង់ថាពីបងប្អូនគាត់ហ៊ានចូលទៅក្នុងផ្ទះគេទាំងដែលគាត់អត់ស្គាល់ផ្ទះគេទេគាត់អត់ស្គាល់ប្រវត្តិម្ចាស់ផ្ទះខ្ញុំបានសួរទេថាអឺអូនណៃស្គាល់ម្ចាស់ផ្ទះគេមែនណៃដឹងថាប្រវត្តិម្ចាស់ផ្ទះគេហ្នឹងមិនមែនបានផ្ទះគេទុកចោលអីចឹងណាខ្ញុំអត់ស្គាល់ហ៎ហើយខ្ញុំក៏សួរទៀតថាអូនណៃអត់ស្គាល់ចឹងហេតុអីណៃទៅអង្គុយហ៊ានទៅអង្គុយក្នុងផ្ទះគេមកពីម៉ូតូខ្ញុំខូចបងអាត្រូវហេតុផលទៀតនិយាយទៅហេតុផលក៏ត្រូវដែរម្យ៉ាងដែរអញ្ចឹងចាប់សាច់រឿងត្រឹមប៉ុណ្ណឹងអ្នកទាំងអស់គ្នាOK, enjoy.